ខ្ញុំបាទសូមជម្រាបសួរដល់ពុកម៉ែបងប្អូនលោកជាលោកតានិងប្រិមិត្តទាំងអស់ដែលនិយមតាមដានស្ដាប់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមសង្គមYouTube ជាទីគោរពនិងជាទីមេត្រីក្នុងគណៈពេលនេះដែរខ្ញុំបាទមានព័ត៌មានមួយដែលមានចំណងជើងថាមាសសុខសោភីឡើងសម្ដែងលើឆាកអន្តរជាតិឆ្នៃអៅរូបទង់ជាតិខ្មែរស្រែកច្រៀងយ៉ាងអស្ចារ្យ បាទមុននឹងចូលដល់ក្រុមសាស្ត្រីអត្តបទព័ត៌មានសូមពុកម៉ែបងប្អូនជួយចុច Subscribe ដើម្បីទទួលបានព័ត៌មានថ្មីៗតារាចម្រៀងស្រីដកកំពូលកញ្ញាមាសសុខសោភាពេលនេះកំពុងតែទទួលបាននៅការសរសើរយ៉ាងខ្លាំងពីបណ្ដាអ្នកគាំទ្រនៅក្នុងប្រទេសក្រោយនាងបានលេចមុខនៅក្នុងកម្មវិធីធំមួយដែលមានការច្រៀងរួមគ្នាជាមួយនឹងបណ្ដាប្រទេសដទៃយ៉ាងកក្រើក ជាមួយគ្នានេះដែរឃើញថាតាមរយៈវីដេអូនេះបានធ្វើឲ្យ friend ជាច្រើនពិតជាមានមោទនភាពចំពោះរូបនាងយ៉ាងខ្លាំងដែលសម្លេងច្រៀងរួមគ្នាបែបនេះជាមួយបណ្ដាប្រទេសផ្សេងៗពិតជាពិរោះខ្លាំងមិនថាច្រៀងជាភាសាបរទេសយ៉ាងណាក្ដីតែអ្វីដែលធ្វើឲ្យមហាជនជាច្រើនផ្ទុះការកោតសរសើរកាន់តែខ្លាំងនោះគឺការស្លៀកពាក់របស់នាងនៅលើឆាក ដ៏ធំក្នុងប៉ុស្តិ៍ទូរទស្សន៍ដ៏ល្បីមួយនេះដោយក្នុងនោះនាងបានធ្វើការច្នៃឈុតសម្លៀកបំពាក់ជួបជាមួយនឹងទង់ជាតិខ្មែរអមជាមួយនឹងក្រមាខ្មែរដែលមើលទៅពិតជាសមរម្យស័ក្តិសមបំផុតជាមួយនឹងកម្ពូលតារាចម្រៀងខ្មែរក្រោយមានគំនិតច្នៃប្រឌិតឡើងបានយ៉ាងល្អយ៉ាងដូចនេះតាមរយៈសកម្មភាពទាំងនេះមើលទៅតារាខ្មែរពិតជាលេច ស្លូខ្លាំងតែម្ដងស្របពេលដែលនាងបានធ្វើការបង្ហាញសម្បត្តិវប្បធម៌ខ្មែរទៅកាន់ប្រទេសដទៃបានដឹងតាមរយៈឱកាសដ៏ល្អបែបនេះបាទហើយអត្ថបទព័ត៌មានដែលខ្ញុំបានជម្រាបជូនខាងលើនេះមានតែប៉ុណ្ណឹងសូមអរគុណសូមជម្រាបលា